សូមអនុមោទនាបន្តពីបាននមស្ការគុណនៃព្រះរតនត្រ័យចាប់សពគ្រប់ហើយខ្ញុំកណាក៏បានឧទ្ទិសចំណែកបុណ្យដល់សពសត្វទាំងឡាយសពសត្វតានាំងបតតាំងទេមិខ្ញុំសូមឲ្យនៅចំណែកបុណ្យដល់សត្វទាំងពួងទាំងឡាយអិទាំងណោបញ្ញភាគៀងសពសត្វតានាំងទេមិយើងទាំងឡាយសូមចែកនៅចំណែកបុណ្យនេះឲ្យដល់សពសត្វទាំងឡាយសូមសត្វទាំងឡាយចូលអនុមោទនាចុះទេសាពេមេសមាំងបញ្ញភាគៀងលក្ខផន្តុសូមសពសត្វទាំងឡាយនោះចូលបានទទួលនៅចំណែកបុណ្យស្មើនឹងយើងខ្ញុំដែរទុក្ខបតាចនិតទុក្ខាភយបតាចនិតភយាសោកបតតាចនិសោកាហនតុសាពេពិបានិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហងអហង្គសកតាហោមិសូមឲ្យខ្ញុំបានដល់នៅសេចក្តីសុខនិតុខោហោមិសូមឲ្យខ្ញុំកុំបីមានទុក្ខអវិរោហោមិសូមឲ្យខ្ញុំកុំបីមានពៀរអព្យាបច្ឆោហោមិសូមឲ្យខ្ញុំកុំបីមានព្យាបាទអនិខោហោមិសូមឲ្យខ្ញុំកុំបីមានសេចក្តីព្រួយលំបាកសក្ខាយតានាំងបរិហារាមិសូមឲ្យខ្ញុំរក្សានៅខ្លួនជាសោចសូមអនុមោទនាសាធុសាធុសាធុ